តទូរទស្សនិកជនខ្មាន់កំភ្លើងម្នាក់បាញ់សម្លាប់បងប្អូន2នាក់រួចបន្តបាញ់សម្លាប់ខ្លួនឯងតាមក្រោយហេតុការណ៍មួយនេះបានកើតឡើងនៅវេលាម៉ោង11ព្រឹកនៅថ្ងៃទី27ខែមេសាឆ្នាំ2023នៅចំណុចផ្សារតានីក្នុងស្រុកអង្គរជ័យខេត្តកំពតគណៈខ្មាន់កំភ្លើងដែលជាជនដៃដល់បានយកកំភ្លើងអាការស្វាយបនបាញ់រះទៅលើបងប្អូនស្រីរបស់ខ្លួន2នាក់បណ្ដាលឲ្យម្នាក់ស្លាប់នៅនឹងកន្លែងម្នាក់ទៀតរងរបួសធ្ងន់និងបន្តបាញ់សម្លាប់ខ្លួនឯងតាមក្រោយយោងតាមប្រភពព័ត៌មានបឋមពីមន្ត្រីសមត្ថកិច្ចបានឲ្យដឹងថាជំវិញករណីឃាតកម្មដ៏សាហាវនេះជនដៃដល់ក្រោយពីបាញ់ខ្លួនឯងតាមក្រោយហើយនោះគឺមិនទាន់ស្លាប់ដល់ឡើយទេប៉ុន្តែបានរងរបួសធ្ងន់ត្រូវបានអាជ្ញាធរបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យដោយមានសមត្ថកិច្ចនៅចាំយាមការពារផងដែរចំពោះបងប្អូនស្រីទាំងពីរនាក់គឺមានម្នាក់បានស្លាប់ហើយរីឯម្នាក់ទៀតរងរបួសធ្ងន់ដូចគ្នានិងមិនទាន់ដឹងពីមូលហេតុបណ្ដាលឲ្យខ្មាន់កំភ្លើងបាញ់ប្រហារនោះឡើយដល់ឡែងពាក់ព័ន្ធទៅនឹងករណីឃាតកម្មនេះផងដែរអាដាមម៉ៅច័ន្ទមេធូរិនស្នងការនគរបាលខេត្តកំពតបានបញ្ជាក់ឲ្យដឹងនៅព្រឹកថ្ងៃដដែលនេះថាគឺពិតជាមានករណីឃាតកម្មខាងលើនេះមែនហើយពេលនេះអាជ្ញាធរសមត្ថកិច្ចជំនាញកំពុងធ្វើការស៊ើបអង្កេតនៅទីតាំងកើតហេតុផ្ទាល់តែម្ដងចំពោះស្ថានភាពជាក់ស្ដែងគឺមានជនរងគ្រោះម្នាក់បានស្លាប់និងមនុស្ស2នាក់ទៀតរងរបួសធ្ងន់ក្នុងនោះម្នាក់ជាជនរងគ្រោះនិងម្នាក់ទៀតជាជនសង្ស័យទោះជាយ៉ាងណាពេលនេះសមត្ថកិច្ចជំនាញក៏កំពុងតែហ៊ុំព័ទ្ធទីតាំងកើតហេតុខាងលើដើម្បីធ្វើការពិនិត្យស្រាវជ្រាវជំវិញករណីឃាតកម្មនេះបន្តផងដែរទូរទស្សនិកជនសម្រាប់ព័ត៌មានលម្អិតអំពីករណីឃាតកម្មនេះអង្គភាពសារព័ត៌មាន SBM News នឹងធ្វើសេចក្តីរាយការណ៍លម្អិតជូនលោកអ្នកនៅពេលក្រោយ